ថ្ងៃនេះឆ្លងដផងឆ្លងទលេផងតែអាហ្នឹងដូចតែមួយហ៎តែបើសួរតែឆ្លងទៅអីជិះម៉ូតូយកទៅឲ្យភ្ញៀវដល់ផ្ទះគាត់តែហ្មងតែភ្ញៀវគាត់មកទិញម៉ូតូគាត់មកម្នាក់ឯងហើយទៅវិញម្នាក់ឯងជិះពីរម៉ូតូមិនកើតចឹងឲ្យតែភ្ញៀវពិបាកយើងជួយជិះគាត់ទៅវិញទៅតែភ្ញៀវយើងលើកនេះនៅរហូតទៅដល់សាច់កដាលខេត្តកដាលយើងណោះតែគាត់ធ្វើការយកទៅលើ model K2 របស់យើងពណ៌ខ្មៅឆ្នាំចិនហើយហេងហេងសមាជិកថ្មីហើយគាត់យកប្រភេទដែលជិះបាន80គីឡូអញ្ចឹងដូចតែបងប្អូនបានដឹងអញ្ចឹងវាមានអា80គីឡូ100គីឡូហើយនិង180គីឡូអាហ្នឹងតាក់ទងមួយចម្ងាយមិនមែនទម្ងន់ម៉ូតូទេណាហើយតម្លៃវាក៏ទៅតាមប្រភេទនៃអាគុយហ្នឹងដែរនិយាយពីល្បឿនរបស់វាហ្នឹងគឺល្បឿនវាពី8ទៅ9មានការធានា2ឆ្នាំទៅលើម៉ូទ័រនិង2ឆ្នាំទៅលើអាគុយម៉ូតូយើងនេះបើជិះលើផ្លូវសឹងតែអត់មានអ្នកដឹងថាម៉ូតូអគ្គិសនីទេនិយាយពីថារូបរាងវាស្អាតស្អាតអស់ទាស់តែហ្មងហ្នឹងហើយនិយាយពីថាអន្សំចៃបើប្រៀបធៀបទៅនឹងម៉ូតូសាំងអន្សំចៃជាង3ទៅ4ដងព្រោះតែសាកថ្មអស់ភ្លើងតិចហើយអត់មានចាំបាច់បដូរប្រេងម៉ាស៊ីនបដូរប្រេងកលេអីរៀងរាល់ខែទេអេរៀងរាល់ឆ្នាំក៏អត់បដូរដែរព្រោះអត់មានប្រេងម៉ាស៊ីនផងអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែស្វែងរកមធ្យោបាយធ្វើដំណើរដោយសន្សំសំចៃខ្ពស់បងប្អូនអាចសាកល្បងមកប្រើប្រាស់ជាមួយនឹងម៉ូតូអគ្គិសនីរបស់ JB យើងបានហើយសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទដែលយើងបង្ហាញនៅលើអេក្រង់ឬក៏បងប្អូនអាចធ្វើការ chat មកកាន់ page JB ម៉ូតូអគ្គិសនីផ្ទាល់តែម្ដងក៏បានទីតាំងហាងរបស់យើងវិញគឺស្ថិតនៅលើផ្លូវ271សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញម្ដុំផ្សារហេងលី។